บาดบาดลูกสัมเรนซีลูกบานชีพไฮทาจุ่มงื้อฉลองบอมมกปีไวรัสโคโรนาได้เกี่ยวท่าจีจุ่มงื้อโควิดดับประบุนู่บกจุ่มมวยหนึ่งกาได้สาพิบรบหนึ่งชัวประปอนอนุกรุปุ่นปีปฏิกรรมปีเจียจำนวนมาเพย์พิโรยพองนู่คือประกาศเจียหนึ่งเฟอร์ปะปอลดอลเซตเกย์ปฏิกรรมปีเจียหายปอดมีได้ยื่นบานตะตัวในปีนี้ท่าร่วงจะในปฏิกรรมปีเจียหนึ่งมาดมปีรอยรงจากหนึ่งตรบัดฟีตึนตึมหนึ่งนลูกในยุโรปมันตรหุ่นไซน์บานดะเจงในวิทยานาการมวยจำนวนเมียนกาประแทมประคายบางประคายอ้อยกรรมกรขนริยาเปลบุญคายประแทมติดทวีตบัตรอัดการเงินฝึกกระดอยลูกหนึ่งมันยกปุ่นคลายสนะในสันทากีแต่สำนักไอเจดามในคลายเสียมเรียบดำใบแต่ตีนพิโยเตสิจไอเจดามนี่คือจีวิทยานาการได้ดะเจงดาวลูกนิยรับมันไตรหุ่นแซนเฮอได้ให้ทะลุซัมเรนซีทรอปฟื้นชีลูกคลุนลูกจีเนสเซตเกจให้ทรอปฟื้นชีรัฐมนตรีกระทรวงเซตเกจในประเทศกัมพูชีพองที่มาสมเชิงแอดดัมนิริตรีนี่พัดโดกาจะเจยมดองจีเชียงแต่เจยอมปีเรื่องกาสดาปิจิตรปไตในประเทศกัมพูชีไฟตบันตปิจิตรปไตนังวิเตตงสมบัมนาตนังกาอภิวัตนังกบันตาสละสะเงี่ยมแต่มือชรุงแต่ปีเรื่องเซตเกจเดวิงตาตาสัดขนมสถานเพียบแบบนี้ตาประเทศกัมพูชีหนึ่งอาจสดาเศรษฐกิจบ้านแบบนาเตวิงบาดโดยลูกบ้านชีพหายประตัวปิมีนปัญหาโควิดประตัวปิมีนเรื่องการกัดปะทอยประปอนอนุกรุปุ่นไอจิตดามเนี่ยเศรษฐกิจมวยจำนวนจีพีเซคสราวชิลคางการกำนันเศรษฐกิจนั้นมีกรมมูดีอินเวสเตอร์เซอร์วิสเจดามนั้นคือท่าประมาลเมื่อท่าเศรษฐกิจกัมพูชีได้กิดรอบคืนท่าพิมลมาทรอบตีตกท่าอาจหนึ่งล้านปีเพื่อโรยในชนะปีปอนมาเพย์เลยนี่เนี่ยคลาท่ามาดมผมมวยจอยมวยเพื่อโรยให้เนี่ยคลาตีท่าตรมแต่พรำเพื่อโรยพรำก็มีพรำเพื่อโรยตีให้เทิดขนมสถานเพียบนี่ตาลูกสามเรียงสี่มือคืนท่าเอาไว้ได้ลวงนี่ยอรัฐมนตรีดัชเชนมาอุติฮอกูลกาแต่งบุญระบบโลกนงกาได้ช่วยสตาร์เศรษฐกิจประเทศกัมพูชีลังเวงนั่งตีมวยคือท่าเลือกแรงปุ่นปิดมวยคายเติมไปชั่นน้ำเติมเรือโรงจะได้ปะปอลปีจมงือโควิดดับผมบุญนั่งอีบีเอนั่งหายตีปีนั่งอนุญาตเอาโรงจะเหมือนบองประวิธวิพีกเตียนระบบรับรองฮานิเพย์กางเงียนั่งครูธนาการเงียตีใบนั่งคือช่วยเจงประคายสายสับเพรย์ในประคายอปปะมามรอยการสับดลาโดยชนังนงชนามปีปอนมาเพยนงหายหนึ่งตีบุญเตียนหนึ่งโรงจักรสากาจมวยสมาคมโรงจักรกัดเดนหนึ่งกระทรวงการเงินดำไปสับสายการวิธีโรงจักรการแต่ละอประสาไอเจดามหนึ่งตาวิธีนาการเตียงอ่อนนี่อาจุยสดาเศรษฐกิจอาจุยดอลกรรมกรได้ประชุมมุกหนึ่งกาอัดกาฟื้นจุยดอลโรงจักรได้ประชุมมุกหนึ่งกาบัตเฟียบานได้เตลูกสามเรียงสี่บาดเอาไว้ในยังกบงแต่กัดสังกวลเคยท่าประเทศกัมพูชีประชมกหนึ่งวิบัติเศรษฐกิจมวยดอทนเถอได้เหมือนบ้านชูประเทศที่ขนมเรียเปลมาภายสามสิบนำกันลองแบบนี้เรื่องเมียนปีอย่างคือปฏิกาปีปีมาปีไกลประเทศปฏิกากาชูประกวนอนุกรุปุ่น EBA ปีสะเพียบรอกเรื่องหนึ่งมวยให้เรื่องวิจิตรคือการเรียดดาลจำงือระเลียพลังดังห้ามได้บังดาลมาปีเมโรวิรุสโคโรนาเรื่องนี้วิจวนขณีให้วิจวนขณีวิรวมมาในพาลปะปวลอย่างทุนเถอมาเลือกเศรษฐกิจประเทศกัมพูชีโดยสารเศรษฐกิจยังสาวิพ่อมบ้านอับพาลปะปวลนั้นวิทุนเถอโดยเรียงกายมนุษย์เป็นจังเมื่อเรียงกายยังสาวิคือเมโรไอ้บันทึกมันด้วยโจรมาเอายังชื่อแต่ครูเป็ดในสกมายก็อันตรายครูเป็ดชัวร์คนสายนั้นคือกวาดอัดมีนจมเนียงทางดอกสายปัญหาเศรษฐกิจเองเอาไว้ในวันเลือกล้างเชียร์วิเชียรนาคาปัญมันได้ลูกจนจันบทบานรีบรอบนุ๊กคืออัดอาจจะจับบานเจอัดมีนเศรษฐกิจเองโดยไปยื่นชื่อยื่นชื่อมหาริคคือจมลึกทนทรมานแทนครูเป็ดคนสายนี้คือเอายำทนายชื่อขบาลเอายำปราศจากบอลบางยังมีจุดงื้อมหาริยังยำปราศจากมอลคืออัพเชียร์ได้ให้เอาไว้ในบนสารเลือกล้างชีวิตเชิงการแล้วก็โดยที่นี่จังได้
ปัญหาเศรษฐกิจยังจู่ปัจจัยเหมือนใครทำปัญหาคือวิบัติคุณพ่อเศรษฐกิจนั้นคือที่รับถ้าพัลในการครบครองมันละอ่อนตอนเดาซะครบครองระเบียบระยี่ครบครองตายมนุษย์อวิชีอัดเมียนกาอัดรุมครองปีไซเศรษฐกิจอัดเมียนบอดปีสาวอัดเมียนเจาะเข้าปีไซเศรษฐกิจนักเคยไอ้เจ้าแต่ท่านักเคยไอ้เจ้าแต่เธอแต่อะไรเนี่ยยังเคยง่ายรับแต่พัลในการครบครองตามระเบียบโลกฮุนไซน์โลกฮุนไซน์กวาดนักนอมเศรษฐกิจมาพยายามชนะนี่คือกวาดโปรโมลสมนมเรื่องกวาดบังก้อไอเมียนมูลธานเธอไอมูลธานเศรษฐกิจยังเศร้าเหมือนเดิมในโลกจนจันทร์บัดเลือกล้างอ่ะมันท่ากับนานเศรษฐกิจกับนานเศรษฐกิจพยายามแบบมวยเพียร้อยนั่งยังเมื่อแต่ตัวเลขยังมันบานเมื่อกุ้นแบบเพียบกุณภาพนึกคล้อยตัวเลขนั่งขนงกับนานเศรษฐกิจผมบุยผมเปิดพี่ร้อยนั่งขนงนั่งเมียนกากับผมพลังไปเชื่อขนงนั่งเมียนกาบ่มใส่ขนงนั่งเมียนกาจุ้งโดเครื่องเงียนจุ้งโดมนุษย์ขนงนั่งเมียนกาสร้างซองคาสิโนระบายซีซองพระจมเน่งพระจมโนระบบกระบอนระบายซีซองคือกระดักขนงกับนานเศรษฐกิจให้อาสักกรรมเพียบอักระบ่มพลังเจียบบ่มพลังสองกุมบัดดาลมอกปีระบอบคนสายปุกระลุยนี้คือทว่าไอ้กำนันเศรษฐกิจการปันการจังอักระยังเมื่อตัวเล็กยังเมื่อพ่องทางเดินล่างดอยมูลละหัดละอ้อหรือดอยมูลละหัดอักระให้กำนันเศรษฐกิจนี่คอมพลีทเมียนวิเพียกระเตียนดอกทมเทงปีขมายังในไอ้นี่สมบัติขมายังในประเทศไทยปุรกอขมารับเรียนเนี่ยในทั่วการในประเทศไทยให้พยานลุยมาจูนบอมโอนมาช่วยบอมโอนในประเทศกัมพูชีปุรกอขมายในมาเลเซียในเกาหลีจนจิตขมายในรัฐในอินเดียสมบัติในสหรัฐอเมริกในแคนาดาในออร็อกในออสเตรเลียละนึงละนึงก่อมาชั่งมือชั่งพยานลุยมาช่วยบอมโอนมาช่วยมิตรแพร่เนี่ยในรัฐในยางปีบ้านในประเทศกัมพูชีคือมาชั่งพยานลุยรับรอยเลียนโจป้อนเลียนดอลลาร์นั่นก็ในเธอเอากำนันเศรษฐกิจเนี่ยโดยใช้หลักคนสานตายจะอวดท่าโอ้กำนันเศรษฐกิจบ้านเฉินนะที่มวยก่อนเหมือนเมื่อท่าคุณเพียบในกำนันเศรษฐกิจนั่งกาบังพลังไปเชือกาปมใส่หลับใบซีซองจุ้งโดเครื่องเงียนนั่นอันนั้นก็เชื่อวิพีกับเชื่อดากระได้วิพีกับเชื่อละอ้อมเชื่อก่อนอ่อนในเย่คนสานเหมือนตายในเย่ท่าจีนยืดเชี่ยมปุระกอขมายเนื้อในสมบัติเชียงเยอะเชียงในประเทศประทับทำไมในรู้ในสหรัฐอเมริกาเราหนักในพยานเลยนึกเธอเอากำนันเศรษฐกิจนักเรียนการมันตัวสกอลดำไล่ปุ่นละก็ทำไมจนจิตทำไมในนี้สมมติมือสระมือเท้าปุ่นละก็ทำไมปุ่นรัฐทำไมในเนื้อไกลประเทศอัดเอาเกี่ยวบอชนาวได้วิบวัฒน์ดังแทนเนี่ยในเนื้อแก้วประเทศกีสกอลสไลท์เทียบกีสแลงสไลท์เทียบกีสอัพระบบประกาศหุ่นซ้ายโดยใช้เหมือนเอาทำไมยื่นเนื้อแก้วประเทศบอชนาวได้ประเทศเศรษฐกิจประเทศกัมพูชีคือรุมปึ้งเลยเนื้อเชียมทำไมยื่นได้รู้เนื้อได้ทั่วกาเนื้อไกลประเทศคือรุมปึ้งอย่างชันเหมือนเดิมบ้างออกคุณลูกสามฤศีได้บอกสไลท์จำนวนนี้ให้ลูกเนียงได้เตียงไลน์นะได้จังโจรวมขนงกาสู่สมนุษย์ดอลวิคมันเกิดอยู่แต่มาดองลูกเนียงส้มบรรจุเลยตุรสับดักนึกตรงคอมเมนต์กรมการเงินระบบยืงหนึ่งหาลูกในเนียงดำใบมาโจรวมสัววิกมันกิตยุทธ์ได้ตัวหรือมวยก็บัญชงแต่สนะอยู่บอร์ระบบลูกในเนียงบานบานเงี่ยมลูกซำเรียงซีวิงลูกบานบอสไรท่าวิธีนาการแต่งลายระบบลูกในยุโรปมันไตรหุ่นสายหนึ่งมันตรำตรเตลูกบานเปรียบเทียบท่าโดยจีชื่อจุ่มเงยนายในน้อยให้ลูกซำเรียงซีอันลูกหุ่นสายดักนำบำบัดการชื่อจับดอซอนบินปาราซิตมุลไอไทลอนอลไอจิดามดูชนะขยมบาดสมอานวิธีนาคามุยมาดองมุยมาดองระบบลูกหุ่นแซดดักแต่มาดองให้ขยมจองบานลูกซ้ำเรียงซีเบาสไลเตอร์วิงทัตตาวิซ้ำสลบนึงแบบน้าหรือมุยบ่าวีเหมือนซ้ำสลบดักนำวีเหมือนเตยนึงแบบน้าวิธีนาคาตีมุยเดลูกนิยรามตรัยหุ่นแซดดักเจงดำใบสดาวิไซวีเนปพวนลังวิงยังตีมุยคือทาโลกหนึ่งเลือกแรงปุ่นปีประมุ่ยคายเติดดับปีชั้น
លើរោងចក្រដែលប៉ះពាល់ពីជំងឺ Covid 19ហើយនឹងប៉ះពាល់ពីរឿង EBA នេះតើចំណុចនឹងការដែលមានវិបត្តិហើយរោងចក្រនឹងមានវិបត្តិហើយហើយបើសិនជាលោកមិនយកពន្ធ6ខែទៅ12ទៅ1ឆ្នាំនឹងមិនបានសេចក្តីថាជួយដល់រោងចក្រនឹងទេហេតុអីបានលោកសំរៀងស៊ីថាព្យាបាលខុសដាក់ថ្នាំខុសចំណុចនេះមកវាតិចតួចពេកផលវិបាកអាជំងឺនោះវាធ្ងន់ធ្ងរជាងអូសបដែលលើកឡើងអាបាញ់មិញជំងឺនេះគឺអ្វីគឺក្រុមហ៊ុនឯកជនកំពុងតែបាត់បង់ប្រាក់ចំណូលរឿង EBA នេះគឺគេដំឡើងពន្ធនៅទ្វីបអឺរ៉ុបធ្វើឲ្យទំនិញដែលនាំចេញពីស្រុកខ្មែរវាកាន់តែថ្លៃដល់វាកាន់តែថ្លៃលក់វាមិនសូវដាច់ដូច្នេះប្រាក់ចំណូលវាចុះហើយដោយសារការកាត់បន្ថយការដែលគេភ្ជួរប្រព័ន្ធ EBA មួយផ្នែកនឹងរឿងមួយទៀតដោយសារតែជំងឺបណ្ដាលមកពី virus corona នេះគឺវាប៉ះពាល់វិស័យ2វិស័យកាត់ដេរពីព្រោះថាឥឡូវយើងមិននិយាយពីទីផ្សារនាំទំនិញទៅលក់នៅក្រៅទេយើងនិយាយពីវត្ថុធាតុដើមដែលនាំទំនិញពីក្រៅចូលមកប្រទេសកម្ពុជាដើម្បីយកមកច្នៃនៅប្រទេសកម្ពុជាវត្ថុធាតុដើមនោះដូចជាក្រណាត់ដូចជាអំបោះដូចជាឡេវអ្វីដែលយើងទិញពីក្រៅយើងយកមកតម្លើងយើងមកច្នៃយើងយកកាត់ដេរចេញជាអីវ៉ាន់ដែលយើងយកទៅលក់ប៉ុន្តែឥឡូវយើងនិយាយពីអ្វីដែលយើងទិញពីក្រៅអ្វីដែលទិញពីក្រៅមកនោះឥឡូវហ្នឹងវាមិនអាចនាំមកចូលបានច្រើនតាមសេចក្តីត្រូវការទេពីព្រោះរោងចក្រធ្វើកណាត់ធ្វើអីនៅស្រុកចិនហ្នឹងវាខាំងដោយសារជំងឺ virus corona ហ្នឹងគឺឥឡូវហ្នឹងផ្អើលនៅស្រុកចិនវារៀលដាលធ្វើឲ្យរោងចក្របិទដូចជារោងចក្របិទអត់មានចំណេញអត់មានកណាត់អត់មានអីហ្នឹងយកមកបញ្ជូនមកស្រុកខ្មែរបានទេអញ្ចឹងរោងចក្រនៅស្រុកខ្មែរអត់មានអ្វីកណាត់អីយកមកកាត់យកមកឆ្នេរមកកាត់ដេរហ្នឹងក៏វាគាំងអញ្ចឹងអាទីផ្សារនាំចេញទៅក្រៅក៏គាំងអាកណាត់ដែលត្រូវនាំមកពីស្រុកចិនក៏គាំងចឹងរោងចក្រត្រូវបិទហើយនឹងបើរោងចក្របិទពួកយើងគ្រាន់បញ្ចុះពុនអីបន្តិចបន្តួចនោះវាអត់ដោះស្រាយបានទេយើងដោះស្រាយថាឥឡូវនេះធ្វើម៉េចឲ្យមានទីផ្សារឡើងវិញត្រូវតែចរចាជាមួយសហភាពអឺរ៉ុបសុំកុំឲ្យគេភ្ជួរប្រព័ន្ធអនុគ្រោះពុនផ្ទុយទៅវិញត្រូវឲ្យគេធ្វើម៉េចឲ្យប្រព័ន្ធអនុគ្រោះពុននោះគឺកាន់តែទលំទលាយឲ្យយើងមានលទ្ធភាពនាំទំនិញចេញទៅលក់កាន់តែច្រើននៅក្រៅប្រទេសតែឥឡូវនេះយើងនាំចេញកាន់តែតិចអានោះជាវិបត្តិធំមួយទៀតគឺដែលមិនអាចបញ្ចុះពន្ធអីទីទួយដោះស្រាយរឿងនឹងបានទេហើយអារឿងកណាត់នាំពីស្រុកចិនមកអត់មានដោះស្រាយបានទេអានោះវាអាស្រ័យលើថាតើវិបត្តិសេដ្ឋកិច្ចនៅប្រទេសចិនអារោងចក្រនៅស្រុកចិនវិកាំងវិកាំងដល់កម្រិតណាវិកាំងរយៈពេលប៉ុន្មានអញ្ចឹងយើងត្រូវរកដំណោះស្រាយវិធានការផ្សេងទៀតក្រៅពីអ្វីដែលលោកហ៊ុនសែនបានលើកឡើងអរគុណអាដាមបាទវិធានការទី1ហ្នឹងគឺលើកលែងពន្ធពី6ខែទៅ12ខែគឺ1ឆ្នាំបើសិនជាខ្ញុំអានច្រឡំថា12ឆ្នាំខ្ញុំបាទសូមទោសបាទនេះជាវិធានការទី1ហើយអរគុណអាដាមសំរងស៊ីដែលបកស្រាយថាការពិតការបញ្ចុះពន្ធពី6ខែទៅ12ខែឬពី6ខែទៅ1ឆ្នាំនេះវាមិនគ្រប់គ្រាន់ទេអ្វីដែលសំខាន់បំផុតគឺធ្វើយ៉ាងណាដើម្បីឲ្យមានការលើកលែងប្រព័ន្ធអនុគ្រោះពន្ធនឹងទៅវិញដើម្បីឲ្យអាចនាំទំនិញចេញទៅបាននេះជាការបកស្រាយរបស់អាដាមវិធានការទី2របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរគឺថាអនុញ្ញាតឲ្យរោងចក្រមិនបង់ប្រាក់វិភាគទានរបបធានារ៉ាប់រងហានិភ័យការងារនិងគ្រោះថ្នាក់ការងារក្នុងរយៈពេលដែលភ្ជួរការងារនឹងតើវិធានការទី2នេះអាចជួយបានទេអាដាមអានោះក៏តិចតួចស្ដួចស្ដើងមែនតើអ្វីដែលក្រុមហ៊ុនកាត់ដេរដែលបាត់បង់ប្រាក់ចំណូលបាត់បង់រាប់រយលានដុល្លារដែលខ្ញុំលើកឡើងគឺក្រុមហ៊ុនឯកជនដែលជួបប្រទះការលំបាកហ្នឹងគឺដោយសារថាវាបាត់បង់ប្រាក់ចំណូលប្រាក់ចំណូលហ្នឹងរាប់រយលានចូលដល់ពាន់លានដុល្លារឥឡូវលោកហ៊ុនសែនថាដើម្បីទៅទប់ទល់ទៅជួយក្រុមហ៊ុនដែលបាត់បង់ប្រាក់ចំណូលរាប់រយរាប់ពាន់លានដុល្លារហ្នឹងគាត់បញ្ចុះពន្ធ4 10លានដុល្លារហ្នឹងវាអត់ស្មើគ្នាវាឆ្ងាយពីគ្នាមែនទេអញ្ចឹងដំណោះស្រាយហ្នឹងគឺជាដំណោះស្រាយលេងសើចដំណោះស្រាយคล้ายៗដូចអ្វីដែលលោកហ៊ុនសែនធ្លាប់តែធ្វើ
បាទវិធានការទី3ក្នុងការដែលជួយប្រាក់ខែអ្នកដែលត្រូវទទួលការឈួការងារនឹងបើកប្រាក់ខែជួយបើកប្រាក់ខែទាំងពីខាងរដ្ឋាភិបាលផងទាំងខាងរោងចក្រផងហើយក្នុងរយៈពេលដែលផ្ដល់ប្រាក់ខែ4ឬ5ខែនេះនឹងតម្រូវឲ្យកម្មករកម្មការិនីត្រូវតែទៅរៀនសូត្របើកចូលវគ្គបណ្ដុះបណ្ដាលអីជាដើមដើម្បីទទួលបានប្រាក់បំណាច់ក្នុងរយៈពេល3 4ខែនៅពេលដែលបាត់បង់ការងារនេះតើវិធានការនេះមិនបានសក្តីថាជួយពួកគាត់ទេ3 4 5ខែរយៈពេលយូរដែរទម្រាំនឹងគាត់អាចមានសមត្ថភាពទៅរកការងារផ្សេងទៀតអាដាមតើវិធានការទី3នេះយ៉ាងណាដែរចំពោះទស្សនៈអាដាមពួកចង់ជួយកម្មករមែនណាត្រូវធ្វើឲ្យសេដ្ឋកិច្ចមានលំនឹងឲ្យមានលំនឹងហ្នឹងគឺត្រូវទៀមទាស្នើសុំ EBA មកវិញដើម្បីឲ្យក្រុមហ៊ុនកាត់ដេរហ្នឹងមានទីផ្សារហើយបើក្រុមហ៊ុនកាត់ដេរបាត់ទីផ្សារគឺបាត់ប្រាក់ចំណូលរាប់រយរាប់ពាន់លានដុល្លារអញ្ចឹងมันអាចបើកប្រាក់ខែឲ្យកម្មករបានទេបើបាត់ប្រាក់ចំណូលរាប់ពាន់លានដុល្លារនោះហើយបើលោកហ៊ុនសែនថាឲ្យរដ្ឋបង់ប្រាក់ខែជំនួសក្រុមហ៊ុនចូលរួមបង់ប្រាក់ខែឲ្យកម្មករយកលុយរដ្ឋយកទៅបង់ប្រាក់ខែឲ្យកម្មករវាទៅមិនរួចទេពីព្រោះលោកហ៊ុនសែនគាត់ច្បុកច្បល់គេមិនដែលធ្វើអញ្ចឹងទេគេមិនដែលយកលុយពីរដ្ឋរដ្ឋហ្នឹងគឺក្នុងវិស័យសាធារណៈហើយគេមិនដែលយកលុយពីវិស័យសាធារណៈទៅបើកប្រាក់ខែឲ្យកម្មករដែលធ្វើការក្នុងក្រុមហ៊ុនឯកជនវាច្បុកច្បល់គ្នាបើធ្វើអញ្ចឹងទៅវាអាចខ្សែធនខ្សែធនទាំងសងខាងទាំងវិស័យសាធារណៈក៏អាចខ្សែធននៅទីបញ្ចប់ហើយវិស័យឯកជនក៏មិនអាចស្ដារបានដែរពីព្រោះស្ដារនេះស្ដារលេងលេងស្ដារស្រាលស្រាលស្ដារសាសាអាដាមខ្ញុំបាទសូមកាត់ប្រសាសន៍អាដាមបន្តិចយើងធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមានប្រាក់បំរុងនឹងច្រើនណាស់មានមាសរាប់រយគីឡូមានប្រាក់បំរុងនឹងច្រើនផងតើហេតុអីដែលអាដាមថាអាចខ្សែធនបានហើយក្នុងនាមអាដាមដែលធ្លាប់កាន់ការងារក្នុងរដ្ឋាភិបាលជាពិសេសក្នុងតំណែងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនឹងផងតាអាដាមមើលឃើញថាប្រទេសកម្ពុជាមានប្រាក់បំរុងមានមាសបំរុងរាប់គីឡូទុកសម្រាប់ដោះស្រាយពេលដែលមានវិបត្តិដូចពេលនេះដែរទេគេមិនដែលធ្វើអញ្ចឹងទេគេមិនដែលយកប្រាក់បំរុងរបស់រដ្ឋដើម្បីទប់ទល់ចំណាយក្នុងវិស័យសាធារណៈទូទៅយកមកបង់ប្រាក់ខែឲ្យកម្មករដែលធ្វើការក្នុងវិស័យឯកជនទេពីព្រោះប្រមាណក៏អត់គ្រប់គ្រាន់ដែរដូចខ្ញុំនិយាយអបាញ់មិញនោះគ្មាននរណាអាចទៅជំនួសទីផ្សារនៅសហភាពអឺរ៉ុបរាប់ពាន់លានដុល្លារហើយមួយឆ្នាំនោះគឺរាប់ពាន់លានដុល្លារហើយបើយើងយកតែវិធានការធ្វើលេងសើចបណ្ដោះអាសន្ន3ខែ4ខែ5ខែ6ខែកម្មករមិនត្រូវការធានាតែ3ខែ4ខែទេត្រូវធានាប្រាក់ខែយ៉ាងទៀងទាត់រាប់ឆ្នាំទៅមុខដើម្បីធានាប្រាក់ខែយ៉ាងទៀងទាត់រាប់ឆ្នាំទៅមុខត្រូវតែដោះស្រាយបញ្ហាដែលធ្វើឲ្យរោងចក្រជួបការលំបាកហើយបញ្ហាដូចខ្ញុំនិយាយអបាញ់មិញនេះគឺទីផ្សារគ្មានអ្នកណាអាចមកជំនួសទីផ្សារដែលហ៊ុនសែនធ្វើឲ្យបាត់បង់នោះទេដូច្នេះហ៊ុនសែនត្រូវតែកែនយោបាយរបស់ខ្លួនទៅរកទីផ្សារទៅចរចាជាមួយសហភាពអឺរ៉ុបឲ្យគេបើកទីផ្សារវិញហ៊ុនសែនមិនអាចធ្វើជំនួសទីផ្សារសហភាពអឺរ៉ុបបានទេបាទបាទអាដាមវិធានការមួយទៀតវិធានការចុងក្រោយដើម្បីស្ដារវិស័យកាត់ដេរដើម្បីជួយដល់រោងចក្រដើម្បីជួយដល់កម្មករដែលអាចនឹងអត់ការធ្វើនេះទី4គឺលោកហ៊ុនសែនបានដាក់ចេញថារោងចក្រសហការជាមួយសមាគមរោងចក្រកាត់ដេរនិងក្រសួងការងារដើម្បីផ្សព្វផ្សាយនៅកម្មវិធីរោងចក្រកាត់ដេរឲ្យកាន់តែល្អប្រសើរដើម្បីឲ្យអ្នកបញ្ជាទិញបានដឹងថារោងចក្រកាត់ដេរនៅកម្ពុជាគោរពលក្ខខណ្ឌការងារដោយមានពលកម្មពលករកុមារអីជាដើមតើការដែលលើកទឹកចិត្តដល់អ្នកបញ្ជាទិញនេះសំរុំទេដើម្បីធ្វើឲ្យអ្នកបញ្ជាទិញកាន់តែមកបញ្ជាទិញឲ្យច្រើនទេប៉ុន្តែបញ្ជាទិញឲ្យច្រើនហើយនាំចេញទៅគេមិនគេយកពន្ធដដែលតើចំណុចនឹងយ៉ាងម៉េចដែរតើខ្ញុំបាទមិនមែនជាអ្នកសេដ្ឋកិច្ចមិនសូវយល់ពីចំណុចនេះអាដាមយើងអាចយល់យ៉ាងងាយគ្មានទៅលួងលោមអ្នកបញ្ជាទិញឲ្យគេមកទិញយើងឲ្យគេអាណិតយើងស្ដាប់ភាសាយើងនិយាយពីរោះស្ដាប់មិនមែនទេអ្នកបញ្ជាទិញគេមើលតម្លៃគេមើលគុណភាពគេមើលជំរឿផ្សេងទៀតដែលគេមានបើតំណែងរបស់យើងថ្លៃជាងតំណែងដែលមកពីប្រទេសដទៃទៀត
ហើយលក្ខគុណភាពប្រហាក់ប្រហែលគ្នាគេទិញទំនិញណានេះថោកជាងគេហើយទោះជាហ៊ុនសែនចង់ទៅឃោសនាប្រមាណទៅនិយាយអីប្រមាណក៏គ្មានមានប្រសិទ្ធភាពដែរអញ្ចឹងយើងត្រូវគិតថាអ្វីដែលមានប្រសិទ្ធភាពពីព្រោះអ្វីដែលហ៊ុនសែនលើកមក4ចំណុចនេះវាគ្មានប្រសិទ្ធភាពតរតសោះគ្មានប្រសិទ្ធភាពព្រោះបើយើងសួរកម្មករថាឥឡូវហ្នឹងហ៊ុនសែនធានាក្នុងរយៈពេល3ខែ4ខែ5ខែធានាឲ្យបានប្រាក់ខែ 60% នៃប្រាក់ខែដើម 60% គឺបង្ខំស្នើឲ្យរោងចក្របង់ 40% ហើយរដ្ឋបន្ថែម 40% បន្ថែម 20% បូកទៅវា 60% ប៉ុន្តែយើងមិនអាចបញ្ជាឲ្យរោងចក្របង់ប្រមាណក៏ដោយប្រមាណភាគរយក៏ដោយវាអាស្រ័យលើប្រាក់ចំណូលរបស់រោងចក្របើអត់ទីផ្សារបើអត់មានប្រាក់ចំណូលរោងចក្រឡុងចុងតែមានលុយឯណាបើប្រាក់ខែឲ្យកម្មករ 40% ហ្នឹងក៏អត់ដែរហើយ 20% ក៏អញ្ចឹងដែរយកលុយរត់យកមកច្បុកច្បល់អញ្ចឹងក៏មិនអាចធ្វើអញ្ចឹងបានដែរយើងត្រូវធានាឲ្យកម្មកររក្សាការងាររក្សាប្រាក់ខែមិនមែន 40% មិន 60% រក្សា 100% គឺបើថាប្រាក់ខែតិចបំផុត190ដុល្លារត្រូវធានាបើក190ដុល្លារយ៉ាងទៀងទាត់ជារៀងរហូតអញ្ចឹងបានវិធានការហ៊ុនសែននេះខ្ញុំជឿថាកម្មកតាត់ចោលហើយអត់ត្រូវការអីណា40 60% បានតែប្រមាណខែទេត្រូវ 100% បានយ៉ាងទៀងទាត់បានជារៀងរហូតដើម្បីធានានឹងបានត្រូវបើកទីផ្សារឡើងវិញអញ្ចឹងហ៊ុនសែនកំហុសហ៊ុនសែនគាត់សម្លាប់លទ្ធិប្រជាធិបតេយ្យឥឡូវគាត់បែរមកសម្លាប់សេដ្ឋកិច្ចប្រទេសកម្ពុជាគាត់បែរមកសម្លាប់ជីវភាពរបស់កម្មករព្រោះទៅគាត់លើកតែវិធានការសាសាដែលគ្មានប្រសិទ្ធភាពទាល់តែសោះគ្មាននរណាអាចជឿបានទេអញ្ចឹងហើយបានយើងត្រូវប្រមូលកម្លាំងអ្នកដែលស្រឡាញ់កម្មករដែលជួយកម្មករជំរុញឲ្យហ៊ុនសែនបើកការចរចាជាមួយនឹងសហភាពអឺរ៉ុបរក្សាប្រព័ន្ធ EBA 100%កុំឲ្យបាត់បង់ទាល់តែសោះខ្ញុំមានសំណួរមួយចង់សួរទៅអាយរ៉ំសំនឹងស៊ីថាបើសិនជាប្រទេសមួយខ្សែធននិយាយទៅប្រទេសកម្ពុជាយើងបើសិនជាខ្វែងទៅតើមានរឿងអ្វីកើតឡើងខ្លះមានបញ្ហាផលលំបាកអីខ្លះកើតឡើងសម្រាប់ប្រជាជនកម្ពុជានិងប្រទេសកម្ពុជាទាំងមូលណាបាទអរគុណអរគុណបាទអរគុណអាដាមបើសិនជាកម្ពុជាខ្សែធនតើមាននឹងបាទអញ្ជើញសំណួរទី2ខ្ញុំសូមមានសំណួរមួយទៀតបច្ចុប្បន្នហ្នឹងចាបាទហើយនឹងចង់និយាយថាបើសិនជាមានបញ្ហាខ្សែធននឹងតើប្រជាពលរដ្ឋយើងគួរតែធ្វើយ៉ាងណាដើម្បីចូលរួមទប់ស្កាត់ហើយនឹងជួយដល់ប្រទេសកម្ពុជាយើងឲ្យស្ថានភាពកិច្ចឡើងវិញណាលោកពូបាទអរគុណអរគុណអរគុណបាទអាដាមសូមអញ្ជើញវិបត្តិសេដ្ឋកិច្ចវានឹងនាំមកនៅរូបភាពច្រើនយ៉ាងរូបភាពមុនគេគឺរោងចក្រកាត់ដេរខ្សែធនខ្សែធនគឺបិទគឺមិនអាចផ្ដល់បើកប្រាក់ខែជូនកម្មករបានដូចមុនទៀតទេអានឹងជាខ្សែធនរោងចក្ររោងចក្រទីទៀតហ្នឹងមិនមែនតែរោងចក្រកាត់ដេរទេពីព្រោះវិបត្តិសេដ្ឋកិច្ចនឹងដោយសារជំងឺកូវីដ -19 ហ្នឹងវាប៉ះពាល់វិស័យកាត់ដេរផងហើយទេសចរផងឥឡូវចំនួនទេសចរមិនត្រឹមតែទេសចរមកពីសុកចិត្តទេមកពីទូទាំងប្រទេសទូទាំងពិភពលោកគឺចុះធ្ងន់ណាស់អញ្ចឹងវិស័យទេសចរហ្នឹងក៏មានសហគ្រាសក៏មានសន្តិការមានក្រុមហ៊ុនជាច្រើនក្នុងវិស័យទេសចរហ្នឹងក៏ខ្សែធនដែរអញ្ចឹងអ្នកដែលធ្វើការក្នុងវិស័យទេសចរហ្នឹងក៏នឹងបាត់បង់ការងារកាន់តែច្រើនឡើងច្រើនឡើងឥឡូវរដ្ឋអំណាចអបប្រមាណថាហ៊ុនសែនថាចង់ទៅជួយទៅបើកប្រាក់ខែជំនួសក្រុមហ៊ុនឯខ្សែធនបើកប្រាក់ខែឲ្យកម្មករទាំងអស់ឲ្យបុគ្គលិកទាំងអស់ក្នុងវិស័យកាត់ដេរផងក្នុងវិស័យទេសចរផងព្រោះទៅអាចឈានទៅដល់វិស័យសាងសង់ទៀតពីព្រោះវិស័យសាងសង់ស្រុកខ្មែរគឺរំពឹងលើលុយពីស្រុកចិនណាសង់នេះសង់នោះចិននឹងទិញនេះចិននឹងទិញនោះឥឡូវចិនឈប់មកចិនឈប់ទិញអានឹងខ្សែធនច្រើនវិស័យទៅទៀតអញ្ចឹងហ៊ុនសែនមានលុយណាមានលុយឯណាយកលុយរត់ឯណាយកទៅបាក់ប្រាក់ខែជូនកម្មករជូនបុគ្គលិកជូនពលករទាំងអស់ទូទាំងប្រទេសបើហ៊ុនសែនធ្វើអញ្ចឹងហើយបើចង់ធ្វើអញ្ចឹងมันទាន់បានធ្វើបន្តិចផងគឺរត់អំណាចគឺខ្សែធនមកគឺរត់ទាំងមូលគឺខ្សែធនសេដ្ឋកិច្ចប្រទេសកម្ពុជាទាំងមូលគឺខ្សែធននឹងគឺថាវាដល់វិបត្តិមួយធំហ
หายบ่โจดอลิบัตินั้นคือรัฐอำนาจคือถือดูลล้มอ่ะมันอาจตบตัวการได้ยังบันฮุนไซน์เจ็ดแต่จอมขยมทักขยมจอมดูลรุมล้มระบาดกวาดขยมมันจังไปดูลรุมล้มระบาดกวาดได้ระบาดกวาดหนึ่งดูลรุมล้มเอาชวนไอ้ดอลิบัตใส่จะเก่งดิបាទសំណួរទី2របស់ដាននីគឺថាចុះប្រជាពលរដ្ឋនៅពេលដែលមានវិបត្តិបែបនេះពួកគាត់ធ្វើបែបណាដើម្បីជួយស្ដារបានវិញស្ដារខ្លួនឯងផងស្ដារប្រទេសជាតិផងមានតែជំរុញឲ្យហ៊ុនសែនភ្ញាក់ខ្លួនឲ្យគាត់ដឹងខ្លួនឲ្យគាត់កែខ្លួនពីព្រោះគាត់ធ្វើខុសច្រើនណាហើយដោយគាត់កាន់តួនាទីដឹកនាំប្រទេសបើគាត់ធ្វើខុសកាន់តែច្រើនគឺគាត់រស់យ៉ាងធូរដដែលប៉ុន្តែប្រជាពលរដ្ឋណាដែលរងគ្រោះដោយសារកំហុសរបស់គាត់អញ្ចឹងយើងត្រូវតែជំរុញគាត់នឹងនៅក្នុងជួរគណៈបកប្រជាជនអញ្ចឹងដែរហ៊ុនសែនជាបុគ្គលម្នាក់គាត់លើកដំកើងតែក្រុមគ្រួសារគាត់គាត់បំផ្លាញជាតិអស់ពីសម្លាប់លទ្ធិប្រជាធិបតេយ្យឥឡូវគាត់មកសម្លាប់សេដ្ឋកិច្ចប្រទេសកម្ពុជាយើងមិនត្រូវអោបដៃឲ្យគាត់ធ្វើអីតាមចិត្តទេបើគាត់មិនព្រមកែខ្លួនត្រូវដកគាត់ចេញទៅបើយើងមិនដកគាត់គឺយើងស្លាប់ទាំងអស់គ្នាខ្មែរយើងត្រូវដឹងខ្លួនហើយរួមគ្នាត្រូវធ្វើម៉េចឲ្យហ៊ុនសែនកែខ្លួនបើមិនព្រមកែខ្លួននេះត្រូវដកហ៊ុនសែនចេញបាទអឺបាត់ EVA ហើយវីរុសកូវីដនឹងវាយលុកប្រទេសខ្មែរមែនតើខ្មែរអាចរួមបានប្រហែលឆ្នាំប្រហែលខែទៀតបើសម្ដេចដេជោហ៊ុនសែនគាត់ថាបើប្រាក់ខែ6ខែចុះពីលើពី6ខែទៀតតើពលរដ្ឋខ្មែរតើរំពឹងអីអាដាមសុំជួយលោកភឿនខ្ញុំផងមើលបាទអាដាមសូមជឿញអរគុណលោកសមិទ្ធយើងត្រូវគិតគូរធានាជីវភាពរស់នៅរបស់កម្មករប្រមាណ1លានអ្នកហើយក្រុមគ្រួសារកម្មករនឹងច្រើនលានអ្នកទៅទៀតហើយអ្នកដែលគ្នារកទទួលទាននៅជុំវិញរោងចក្រហ្នឹងគឺក៏ត្រូវការឲ្យកម្មករបានរស់ដែរបាទពួកគាត់អាចរស់ដែរអញ្ចឹងដើម្បីធានាជីវភាពរស់នៅអ្នកទាំងអស់ហ្នឹងហើយធានាយូរអង្វែងមិនមែនដូចហ៊ុនសែនថាធានាតែប្រហែលខែយើងត្រូវតែរកប្រាក់យកមកទប់ទល់ឧបត្ថម្ភពួកគាត់ក្នុងរយៈពេលយូរអង្វែងខ្ញុំឃើញមានប្រភពមួយដ៏ធំជាងគេគឺពេលក្រុមហ៊ុនខលខូចខ្សែធនយើងត្រូវតែប្រមូលទ្រព្យសម្បត្តិក្រុមហ៊ុនហ្នឹងដើម្បីយកមកលក់ឡាយឡុងអីទៅយកប្រាក់ហ្នឹងដើម្បីមកបើកប្រាក់ខែជូនកម្មករពីព្រោះក្រុមហ៊ុនខលខូចច្រើនណាដែលជាពាក់លុយកម្មករបិទទ្វារទៅបើកនៅកន្លែងណាមួយទៀតដោឈ្មោះដឹកអីវ៉ាន់ចេញពីរោងចក្រសម្ភារៈអ៊ីឧបករណ៍ដឹកចេញតែនៅតែជាពាក់លុយកម្មករដដែលអញ្ចឹងយើងត្រូវបំផុសកម្មករគឺកុំឲ្យពួកក្រុមហ៊ុននឹងវាដឹកអីវ៉ាន់វាចេញពីរោងចក្រយកសម្ភារៈឧបករណ៍ទាំងអស់នោះយកទៅលក់ឡាយឡុងដើម្បីយកលុយនឹងមកជួយឧបត្ថម្ភដល់កម្មករទី2គឺលុយដែលពួកជនដែលលួចជាតិប្លន់ជាតិបំផ្លាញជាតិលុយពួកអស់នោះគឺមានកប់ពពកយើងត្រូវតែប្រមូលមកវិញពីព្រោះលុយនោះជាលុយលួចជាតិជាញើសឈាមរបស់ប្រជារាស្ត្រយកមកប្រគល់សងប្រជារាស្ត្រវិញទោះជាលុយនោះលាក់នៅទីណាមានទៅតាមរូបភាពអ្វីយើងអាចនឹងស៊ើបអង្កេតស្រាវជ្រាវប្រមូលទ្រព្យសម្បត្តិដែលពួកជនប្រកាក្រមព្រួសារបពួកគេបានលួចជាតិយកមកសងវិជារាខ្មែរនេះនឹងវិធានការទី2វិធានការទី3ត្រូវដោះស្រាយបំណុលដោយសារនយោបាយសេដ្ឋកិច្ចរបស់ហ៊ុនសែនធ្វើឲ្យជីវភាពប្រជារាដុនដាប្រជារាមិនដឹងទៅរកប្រាក់ណាដើម្បីទ្រទ្រង់ជីវភាពប្រាក់ខែវាតិចតួចពេកប្រាក់ចំណូលកសិករក៏ធ្លាក់ចុះអ្នកលក់ដូរប្រាក់ចំណូលធ្លាក់ចុះអញ្ចឹងមានតែបាយទៅខ្ចីលុយទៅខ្ចីលុយធនាគារទៅមីក្រូហិរញ្ញវត្ថុអីស្ថាប័នអីសហគ្រាសអីទាំងអស់ហ្នឹងជាពាក់លុយគេវ៉ាន់កមិនអាចរស់បានទេមិនអាចរក្សាបំណុលនឹងបានទេយើងត្រូវតែចរចាជាមួយនឹងធនាគារទាំងអស់ហ្នឹងដើម្បីលុបចោលប្រាក់ចំណូលលុបចោលប្រាក់បំណុលមួយចំនួនឬក៏កាត់បន្ថយប្រាក់ចំណូលមួយប្រាក់បំណុលមួយចំនួនរបស់ប្រជាពលរដ្ឋក្រីក្រត្រូវលុបចោលប្រាក់ចំណូលគាត់កំពុងតែចុះប្រាក់ចំណូលគាត់កំពុងតែបាត់បង់ផងដោយសារវិបត្តិសេដ្ឋកិច្ចហើយបំណុលគាត់នៅតែដដែលអញ្ចឹងគាត់បានលុយណាបង់ការប្រាក់ឲ្យគេមិនទាំងគ្រាន់ផង
ตรงความจะสร้างดาวที่คือฉบับที่อัตมีหลักแต่เพียบสร้างอ่ะยังเธอจะดักสร้างอย่างเรื่องนั้นเรื่องนั้นได้ไปเชียร์จับอารมณ์เรื่องบ่มนั่งได้แนวครามีนจมพัวจะเนียกี้นั้นยังเธอจะดักสร้างมันแมนช่วยด้วยคนสายเนี่ยเย็บเปียเรื่องไอ้นาดักสร้างแบบน่ะอัตมดักสร้างแบบน่ะได้ไปเชียร์ประรัดจะเปียบ่มนั่งเนียกี้นั้นบัสเซนจินเนอร์ไอ้ปฏิลูกหางเล็กมีนสารัดอเมริกาจิตดาวนั่งเนื้อเปียได้จะเปียบ่มนั่งให้รู้วิธีดักสร้างมันบานเต้គេបានដាក់ពាក្យសុំធ្វើខ្សែធននឹងមានន័យថាភាសាអង់គ្លេសហៅ file bankruptcy នឹងគឺដាក់សុំឲ្យខ្សែធនទៅពេលនឹងរួចខ្លួនតើអាដាមថាបើសិនជាប្រជាពលរដ្ឋឲ្យដោះស្រាយប្រជាពលរដ្ឋបើជាពាក់បំណុលធនាគារនឹងដោះស្រាយបែបណាអាដាមយើងបោះដោះស្រាយដោយឈរលើការទទួលខុសត្រូវនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកធនាគារម្ចាស់បំណុលហ្នឹងគេតាំងពីដើមទីគេបញ្យលគេណែនាំអ្នកដែលមកខ្ចីលុយគេណាគេថាប្រុងប្រយ័ត្នគេតាមដានមើលថាគម្រោងខ្ចីលុយហ្នឹងយកទៅរកទទួលទានបើថាគេមានជំនឿថារកទទួលទានបានប្រាក់ចំណូលប្រាក់ចំណេញគ្រប់គ្រាន់ដើម្បីរស់ខ្លួនឯងផងយកទៅសងបំណុលធនាគារផងអាហ្នឹងបានគេឲ្យខ្ចីតែនៅស្រុកខ្មែរយើងស្ថាប័នសហគ្រាសអីទាំងមីក្រូហិរញ្ញវត្ថុហ្នឹងគឺចេះតែជំរុញឲ្យខ្ចីទៅខ្ចីទៅខ្ចីទៅបំណងរបស់គេដឹងថាអត់មានលុយសងដើម្បីដឹងថាអត់មានលុយសងគេនៅតែឲ្យខ្ចីដើម្បីពេលយើងអត់មានលុយសងគេរឹបអូសក្រុមហ៊ុនទាំងអស់ហ្នឹងជំនាញទៀតអស់ហ្នឹងចំណេញលើខ្នងប្រជាពលរដ្ឋគឺចំណេញដោយសាររឹបអូសយកដីធ្លីយកផ្ទះសំបីធ្វើឲ្យប្រជាពលរដ្ឋកាន់តែត្រទៅអញ្ចឹងវាអត់មានក្រមសីលធម៌វាអត់មានការទទួលខុសត្រូវវិធីនានាមួយចំនួនដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ចេញទៅជាពិសេសយើងបានជជែកគ្នាអំពីវិធីនានា4ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ចេញដើម្បីជួយទប់ស្កាត់វិស័យវិជ្ជាភ័ណ្ឌជួយដល់កម្មករផងជួយដល់រោងចក្រផងក៏ប៉ុន្តែចំពោះអាដាមសំរងស៊ីដែលជាអ្នកសេដ្ឋកិច្ចមួយរូបផងដែរនោះលោកបានថាអ្វីដែលវិធានការនេះគឺជាវិធានការស្រាលទេมันអាចជួយដល់សេដ្ឋកិច្ចកម្ពុជាมันអាចជួយដល់រោងចក្រมันអាចជួយដល់កម្មករបានទេវិធីតែមួយគត់ដែលលោកសំរងស៊ីបានលើកឡើងនេះគឺធ្វើយ៉ាងណាបើកទីផ្សារឲ្យបានទូលំទូលាយឡើងវិញជាមួយនឹងសហភាពអឺរ៉ុបដើម្បីធានាថាឲ្យមានប្រាក់ខែដល់កម្មករឲ្យមានការងារដល់រោងចក្រអាចបើកទៅវិញបានវិញជាជាងនឹងជួយក្នុងរយៈពេលខ្លី4ឬ5ខែនោះតែនៅវិធីនានាមួយចំនួនទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយវិធីនានានោះគ្មានអ្វីក្រៅតែពីទៅពឹងប្រទេសចិនទេលោកបានប្រាប់ដល់ប្រជាពលរដ្ឋថានៅពេលដែលលោកទៅប្រជុំនៅឯប្រទេសកូរ៉េខាងត្បូងហើយបន្ទាប់មកទៀតលោកបានឈៀងចូលទៅទីក្រុងប៉េកាំងដើម្បីជួបលោកប្រធានាធិបតីស៊ីជីនពីងនៃប្រទេសចិននឹងលោកបានស្នើ3ចំណុចដល់ប្រទេសចិនដើម្បីឲ្យជួយដល់កម្ពុជាខ្ញុំបាទរៀបរាប់ត្រួសត្រាសចំណុចទី3នឹងសិនហើយខ្ញុំបាទចង់បានទស្សនៈយោបល់របស់អាដាមសំរងស៊ីមួយចំណុចម្ដងមួយចំណុចម្ដងចំណុចទី1ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើប្រទេសចិននោះគឺថាសុំឲ្យបន្តលើកទឹកចិត្តអ្នកវិនិយោគទុនចិនដែលកំពុងរកស៊ីនៅកម្ពុជាបន្តដំណើរការរួមចាក់សហគ្រាសរបស់គេបន្តទៅទៀតហើយទី2បន្តជំរុញអ្នកវិនិយោគចិនឲ្យមកកម្ពុជាបន្ថែមទៀតហើយនឹងទី3គឺបើកទីផ្សារឲ្យកាន់តែធំសម្រាប់ទំនិញរបស់កម្ពុជាបាទតើវិធានការនីមួយនីមួយនេះជាពិសេសពឹងផ្អែកទៅលើចិននេះអ្នកវិនិយោគទុនចិននេះទី1គឺថាសុំឲ្យពួកចិននឹងកុំអាលភ័យបញ្ញាប់វិច្ប្រវេតទៅណាឲ្យនៅបន្តតទៅទៀតនឹងតើវិធានការនេះអាចធ្វើទៅកើតទេអាដាមអ្វីដែលហ៊ុនសែនបានធ្វើថ្មីថ្មីនេះបង្ហាញឲ្យឃើញថាគាត់ឥឡូវសវេសវាគាត់ដូចថាស្លំស្លោមិនដឹងធ្វើអីនឹកដល់អ្វីដែលប៉ុលពតគាត់ដូចហ៊ុនសែនឥឡូវអញ្ចឹងគឺរំពឹងតែចិនគឺស្លាប់រស់ដោយសារចិនស្លាប់រស់ជាមួយចិនហើយទីបញ្ចប់តើចិនអាចជួយប៉ុលពតបានទេបានប៉ុលពតបាត់បង់តំណែងបាត់បង់អំណាចឥឡូវក្នុងសម័យនេះលោកហ៊ុនសែនទៅពាក់ទៅចាក់តងពឹងចិនហ៊ុនសែនផែលគាត់មិនទាន់ដឹងថាចិនខ្លួនឯងនឹងកំពុងតែមានបញ្ហាចិនខ្លួនឯងមិនដឹងទាំងជួយខ្លួនឯងរួចមិនរួចផងឥឡូវទៅជួយហ៊ុនសែនយ៉ាងម៉េច
บื่อฮุนไซน์กวาดนโยบายกวาดตัวจระแต่กลุ่นไอ้นึกว่าจะรุมเพิ่งเอาแต่จันนั้นมาช่วยดักใหญ่อาคมห้องระบาดกวาดกวาดเธอข้อประมาณพอลีบาประมาณนั้นเอาจันมาลุกจันมันเหม็นหลงงงเอ้ดังคาฮุนไซน์อ๋อเละฮุนไซน์ตัวจระกี่เป็นมาช่วยสองครัวชีวิตนโยบายฮุนไซน์จีเรื่องระหดได้บ่บาทโจจำนวนที่ปีปัตตอเลือกตึกจัดเอาเมียนวินิยกตุนจันมาประเทศกัมพูชีนั่งในเปลได้และปัญหาดอมหาโดยจะชลายสรบรวยทหารในขนมสถานเพียบนี้อายหนึ่งเมียนวินิยกตุนทำไมมาเตียนบานโจมาบานเตะดอมขนมวิไซไซตึกจัดเอาเมียนมโนไซจัดตัวไหนเมียนตึงบอเมียนตึงเอาไว้ได้กี่สำรักคือสำรักเลือดแห่พังชกบ้านหรอตัวแต่เกี่ยวจมนั่งตัวแต่ห้านี่เพย์นั่งวีติดหรือวีเทียบให้ลอตเตอร์เพียบจมนั่งนั่งวีทอมวีชรานบางเกี่ยวมาวินิยกแต่ในสกมายกรอมระบอกคนซ้ายเนาะคือแต่ห้านี่เพย์กันแต่ทอมล้างทอมล้างให้ลอตเตอร์เพียบจมนั่งกันแต่ติดเตอร์ติดเตอร์ยังเติมวอเกี่ยงนักเกี่ยวอัดมาได้ยังคนซ้ายอัดมีนวิธีไอ้นาเชิดแขกวิเติมวอเกี่ยนี่มีในทักควัดตัวจอดมันได้เลยปัญหาอาดัมการเลือกตึกจัดนี้อาจมีในชั้นอาดัมเดี๋ยวไปเดทเลือกตึกจัดเนี่ยวินิยุกตุนจันไอหมอปฏิกรรมปีนั้นอาจมีในชั้นอาจหมอท่านเนี่ยไอหมอนั่นคือบุญยกปุ่นอันนี้ไอหมอนั่นอาจจึงอลโยดายตนานั่นก็บ้านอาจฟื้นไอก็บ้านจีรายกับเรย์ไอก็บ้านดิฉันให้อาจมีวิธีชั้นแต่มีในชั้นแต่การเลือกตึกจัดนั้นอาจมีประสิทธิภาพได้ที่อาดัมประสิทธิ์อาจเชียนโจดอนนั่นเหมือนให้การปฏิยังก็ทรวงคืนก็ลองหมดได้เลือกตึกจัดนั่นมีในท่าโจมาตามชั่วทวีนามวยมาดอยสรุลว่าให้อายติงใดตนากับปรีเตอร์กรามพระทศสัมปติเสตเกตโฮมปอดยกใดนังเตอร์ตีบุพพ์นังคือท้ากับปรีเชอร์ไอเจดามนี่มันจีการเลือกตึกจัดให้ได้เฟื่อยปุ๊กเกอไอมาบ้านไอดอมให้เนื้อปีดึงนังคือท้าทวีตบัตเตอร์วิหันฮาวดอลเตอร์อนาคตหันฮาวปรีเชอร์แม่นก็ปั่นแต่ไอสดาเสตเกตนังไอบ้านมาริยะเปลได้ตามนี่ยังชุบในเย่ปีเสตเกตยังชุบนิเยปีวินิยกยืนชกนิเยปีกาเกิดกูเมียนมูลฐานชบ้านล้วนได้เมียนกาประกวดไปเจ๊เนี่ยยืนเยปีเศรษฐกิจนะเศรษฐกิจเสรีนั่นคือยืนชกเยี่ยงนั่นอ่ะเบอร์ฮุนไซน์ก่อนแต่ลวกจีดคือลวกทอปสมบัติจีดเอาจันโจมอกตามจันโยไอตามจัดเพื่อบาปขมายตามจัดอันนั้นเหมือนหายทางเศรษฐกิจเนี่ยอันนั้นคือทางนโยบายสำหรับจีดได้เป็นนักเขียนชื่อทาปชีเรศทำไมแต่กองกำลังประดับอาวุธเนี่ยได้มีนเชื่อมจอจิตทำไมแต่อ้อมมันบันดอยเอาคนสานสำหรับชีดคนสานบันสำหรับราชีพเชื่อแต่ปฏัยคนสานบันสำหรับเศรษฐกิจประเทศกัมพูชีอะไรคนสานโจมกดอลดำเนินการสำหรับชีดได้มาดองเป็นนั่นคือคนทำไมแต่อ้อมเราจะยึดเธอต่อตังประชังระบบเป็นระบบไปประชังครอบครัวซาคนสานได้กับพวกนายสำหรับชีดจำพวกปัจจุบันนี้บริษัทยังยืดเลิกเซ็ตเกตในการเที่ยวนั้นแม้เซ็ตเกตของด้วยน่าจะเลือกอาชีพก็ทำก็หรือว่าเอารถซีโร่ไงนั้นทบรถบ้านอุดรมีรถกองไปอยู่ทบรถบ้านตอบเหมือนตอบไปปัจจุบันนี้รถบ้านเต็มเดี๋ยวจะมาจอกลางเหมือนเต็มมาเต็มใบเหมือนเต็มปีเหมือนเดี๋ยวถ้าวิจิตรเนื้อตาแคมราตัวเนี่ยบากบากบากบอลหนึ่งได้โรซีบากบอลหนึ่งได้ครูนไอไปไปไปจังเรื่องมุนทรมานดอกเมินอ่ะเลยจ่อมันเลยสาวปีใบเมินบ้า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 โอเคประต่อติดจ่อบ้าจุดตัวปัญหาเนี่ยไอคือแบบหนึ่งไอจุดตัวที่มันก็จุดตัวเนี่ยลูกเราเต้นเส้นก็เกิดองค์ไอแบบหนึ่งไงสำหรับเศรษฐกิจทำไมวันไหนยังมีติดจากนั้นไปได้ยังต้องตุนลงแก่ถึงตอนนั้นมีปัญหาเศรษฐกิจนั้นตาให้ดองตอนนี้มีนิดหน่อยวิพากษ์ได้ก็ต้องเอาเยอะเยอะกว่ารวดแต่รวดนี้เกิดเป็นการเชียร์เยอะนะบ้านเอาตัวมันเออหลุมปากจังเทศคือก็มีวิศวกรรมไอ้เจ๊เจ๊มาเอา
បាទបាទយល់យល់លោកកាមេរ៉ាលោកសួរលោកសំរងស៊ីថាស្ថិតក្នុងស្ថានភាពបែបហ្នឹងដែលរកស៊ីហើយសេដ្ឋីបំផុតក៏ចុះមកមិនមែនតែលោកកាមេរ៉ាដែលធ្លាប់រកស៊ីបាន 100,000 ទេដឹកភៀវបាន 100,000 ឥឡូវមកសល់ត្រឹម 20,000 ហ្នឹងអាជីវករពលករដតីទៀតហ្នឹងក៏មានបញ្ហាហ្នឹងដែរតើប្រជាប្រដ្ឋត្រូវធ្វើអីខ្ញុំបន្ថែមបន្តិចទៀតទៅលើសំណួររបស់លោកកាមេរ៉ាលោកបានរិះគន់ថាមិនអាចគួរពឹងចិនដោយជានៅរបបខ្មែរក្រហមនឹងបាននេះជួយបើលោកសំរងស៊ីវិញលោកទៅពឹងខាងណាវិញបាទសូមជឿញបាទទាំងសំណួរទាំងពីរនេះសំណួរទី1ដែលលោកខេមរាសួរថាឥឡូវហ្នឹងខ្មែរគ្រប់មជ្ឈដ្ឋានរកទទួលទានអីធ្វើការអីហ្នឹងគឺវាបាត់បង់ប្រាក់ចំណូលគឺធ្លាក់ចុះគឺมันអាចរស់បានទេក្នុងស្ថានភាពបែបហ្នឹងមានន័យថាពីបញ្ហាពីវិបត្តិសេដ្ឋកិច្ចយើងនឹងឈានទៅដល់វិបត្តិសង្គមវាខ្លាយទៅជាបញ្ហាសង្គមហើយកង្វះខាតការឈឺចាប់របស់ប្រជាពលរដ្ឋក្នុងសង្គមយើងទាំងមូលអានោះវាខ្លាយទៅជាវិបត្តិសង្គមហើយពីវិបត្តិសង្គមយើងនឹងឈានចូលដល់វិបត្តិនយោបាយពីព្រោះបើប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានឈឺចាប់ក្តៅក្រហាយមិនមែននៅស្ងៀមទេគឺច្បាស់ជាចាត់ការច្បាស់ជាមានការព្រួយបារម្ភគណិតប្រមូលកម្លាំងតាក់ទងជាមួយអ្នកដែលមានអធិបុលក្នុងប្រទេសដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរនយោបាយយើងមិនអាចបែងចែកកាត់ឲ្យដាច់ពីគ្នាសេដ្ឋកិច្ចសង្គមនយោបាយទេទាំង3ហ្នឹងវាពាក់ព័ន្ធគ្នាឥឡូវនេះវាចូលពីវិបត្តិសេដ្ឋកិច្ចវាកាន់តែធ្ងន់ធ្ងរទៅវាឈានដល់សង្គមហ่าហើយពីវិបត្តិសង្គមគឺវាឈានទៅដល់វិបត្តិនយោបាយហើយអញ្ចឹងហើយបានយើងត្រូវរងចាំហើយត្រូវត្រៀមខ្លួនឲ្យមានការផ្លាស់ប្ដូរវិបត្តិទាំងវិបត្តិសង្គមទាំងវិបត្តិនយោបាយហ្នឹងគឺអាចមានការឈឺចាប់ខ្លះយើងត្រូវអត់ធ្មត់ខ្លះសុខចិត្តពិបាកមួយរយៈពេលខ្លីដើម្បីអាចរស់ស្រួលសុខសบายធូរធារក្នុងរយៈពេលវែងដូចយើងឈឺដូចថាយើងមានបោះនឹងវាហើមវាធ្វើឲ្យយើងឈឺវាមានខ្ទុះយើងត្រូវតែហ៊ានវះបោះនឹងបញ្ចេញខ្ទុះចេញខ្ទុះនឹងដោយហ៊ុនសែនចឹងយើងបញ្ចេញខ្ទុះដោយយើងបញ្ចេញហ៊ុនសែនចេញទៅបើយើងបញ្ចេញហ៊ុនសែនចេញដោយយើងបញ្ចេញខ្ទុះអាបោះរបស់យើងនឹងជាសះស្បើយហើយយើងនឹងបានរស់យ៉ាងសុខសบายក្នុងរយៈពេលយូរអង្វែងហើយចំនួនទី2ពីតាក់ទងពីរឿងចិនណាកំហុសធំណាដែលហ៊ុនសែនធ្វើដូចពលពតណាដែលរំពឹងទៅលើចិនណាហើយឥឡូវហ្នឹងវាហ៊ុនសែនគាត់សើយគាត់អស់លក្ខរំពឹងទៅលើចិនតែឥឡូវចិនហ្នឹងមានបញ្ហាខ្លួនឯងទៀតចិនហ្នឹងក៏មិនអាចជួយហ៊ុនសែនបានដូចមុនទៀតពីព្រោះហ៊ុនសែនពីព្រោះចិនមានបញ្ហាខ្លួនឯងអញ្ចឹងហើយបានគណៈបកសង្គ្រោះជាតិយើងអត់ធ្វើដូចហ៊ុនសែនទេយើងត្រូវបើកចំហចិនគឺយើងនៅតែរាប់អានចិនប៉ុន្តែយើងត្រូវជំនួយយើងត្រូវការជំនួយយើងត្រូវការតំណែងយើងត្រូវការធ្វើជំនួយយើងត្រូវការមានវិនិយោគជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹងអឺរ៉ុបជាមួយនឹងលោកសេរីកុំតែចាក់តងកុំតែរកស៊ីកុំតែពឹងពាក់តែកុំនេះដូចហ៊ុនសែនធ្វើអានឹងសក់យើងវេទនីអាចឈានទៅដល់ភាពការរលាយផងអញ្ចឹងបានយើងត្រូវបើកចំហជាមួយអឺរ៉ុបទៀមទាចរចាឲ្យបាន EBA វិញទៅចរចាជាមួយសហរដ្ឋអាមេរិកព្រោះសហរដ្ឋអាមេរិកក៏មានគម្រោងបិទទីផ្សារក៏ដាក់ទណ្ឌកម្មមកលើហ៊ុនសែនដែរកុំចូលដល់ថ្នាក់នឹងទៅចូលដល់ថ្នាក់នឹងប្រជាប្រដ្ឋវេទនីហើយដូច្នេះយើងត្រូវធ្វើម៉េចឲ្យហ៊ុនសែនដឹងខ្លួនឲ្យគាត់ទទួលខុសត្រូវគាត់កុំចាប់ប្រជាប្រដ្ឋធ្វើជាចំណាប់ខ្មាំងយកទៅគម្រាមគេឯងតែគាត់អត់វេទនីធ្វើឲ្យប្រជាប្រដ្ឋវេទនីហ្នឹងគេហៅថាចំណាប់ខ្មាំងអញ្ចឹងបានប្រជាប្រដ្ឋខ្មែរមិនត្រូវយល់ព្រមធ្វើចំណាប់ខ្មាំងរបស់ហ៊ុនសែនទេត្រូវតែដកហ៊ុនសែនចេញបើយើងបានសុខបាទអរគុណអាដាមអាដាមបានលើកឡើងអំពីការដែលសំចំណុចទី2របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាទៅសុំឲ្យលើកទឹកចិត្តឲ្យអ្នកវិនិយោគទុនចិនមកប្រទេសកម្ពុជានេះហើយបើសិនជាមកក្នុងន័យថាឲ្យចិនធ្វើអីបែបណាបានត្រាច់ចិត្តនោះមិនមែនជារាការមកបដាក់ទុនទេគឺជាការដែលបំផ្លាញជាតិតែម្ដងចុះចំពោះអ្នកវិនិយោគទុនដទៃទៀត
ដែលមិនមែនជាអ្នកវិនិយោគទុនចិនអ្នកមកវិនិយោគដើម្បីខុបខិតជាមួយមន្ត្រីរដ្ឋាភិបាលកាប់ព្រៃឈើជីកដងរ៉ែឬមួយក៏ធ្វើអំពើណាមិនសមរម្យមានការដែលបើកបនលបែងឯជាដើមនោះបើសិនជាអ្នកវិនិយោគទុនបរទេសដតីទៀតដែលប្រកាសជាមកធ្វើការនៅប្រទេសកម្ពុជាយើងវិញនេះមែនតែនវិញនេះតើក្រៅតែអំពីឧបសគ្គដែលបង្កឡើងដោយវីរុសកូវីដ-19ប្រភេទថ្មីបកឲ្យមានជំងឺ COVID-19 នេះឧបសគ្គដែលបណ្ដាលមកពីការកាត់ឬមួយព្យួរប្រព័ន្ធអនុគ្រោះពន្ធ 20% ពីសហគមន៍អឺរ៉ុបនេះពីសហភាពអឺរ៉ុបនេះតើអ្នកវិនិយោគទុននៅប្រទេសកម្ពុជាមានឧបសគ្គអីដែរទៀតទេដែលធ្វើឲ្យគេមិនងាកមកចូលបណ្ដាក់ទុននៅប្រទេសកម្ពុជាដែលធ្វើឲ្យសេដ្ឋកិច្ចកម្ពុជានឹងវាកាន់តែដុនដាបទៅតើឧបសគ្គអ្វីខ្លះទៀតចំពោះអ្នកវិនិយោគទុនសុចរិតត្រឹមត្រូវធម្មតាយើងត្រូវចេះសម្គាល់ហើយត្រូវចេះចម្រាញ់អ្នកវិនិយោគទុនអ្នកវិនិយោគទុនដូចមនុស្សទូទៅចឹងមានមនុស្សល្អមានមនុស្សអាក្រក់អ្នកវិនិយោគទុនក៏មានវិនិយោគទុនល្អវិនិយោគទុនអាក្រក់ដែរអញ្ចឹងបានយើងត្រូវចម្រាញ់ថាអ្នកវិនិយោគទុនមករកស៊ីត្រឹមត្រូវអត់មានមកកេងប្រវ័ញ្ចយើងឈាមបជារាអត់មានមកបំផ្លាញទ្រព្យសម្បត្តិជាតិរបស់ប្រទេសកម្ពុជាអត់មានធ្វើអ្វីខុសច្បាប់មានអំពើអសិលធម៌ដូចជាបនលបាញ់ស៊ីសងអីយើងអត់ត្រូវការទេអ្នកវិនិយោគទុនកាត់ព្រៃឈើបូមខ្សាច់អីដែលហ៊ុនសែននាំមកតែទីផ្ដាល់ប្រាក់សំណូកណាទីផ្ដាល់សំណូកសុខប៉ាន់ឲ្យហ៊ុនសែនរបស់ហ៊ុនសែនច្រើនបានពួកអានឹងគេមានសិទ្ធិអំណាចគេមានលទ្ធភាពមករកស៊ីខលខូចនៅប្រទេសកម្ពុជាដូច្នេះយើងត្រូវផាត់ពួកនឹងចោលទៅគឺថាកុំមករកស៊ីអញ្ចឹងកុំមកបំផ្លាញប្រទេសកម្ពុជាកុំមកធ្វើបាបប្រជារាស្ត្រខ្មែរកាប់ព្រៃឈើលួចប្លន់ដីធ្លីយើងអត់ត្រូវការបនលបែងស៊ីសងយើងអត់ត្រូវការទេឥឡូវយើងត្រូវការនាយកទុនប្រភេទណាយើងត្រូវមើលទី1តើអ្នកវិនិយោគទុនដែលយើងចង់បាននោះគេមានទុនលុយគេនោះលុយស្អាតស្អំទេមិនមែនលុយពួកម៉ាហ្វ្យាឬអាពួកមកបើកលបែងស៊ីសងសង់កាស៊ីណូសិតទៅលុយក៏ខ្វក់លុយមកពីអំពើពុករលួយមកពីការជួញដូរគ្រឿងញៀនអីគេដឹងហើយពួកហ្នឹងគេអត់អាចទទួលពួកហ្នឹងនៅប្រទេសណាដទៃទៀតមានតែស្រុកខ្មែរដែលអាចទទួលពួកចោដែលមករកស៊ីខិលខូចនៅប្រទេសកម្ពុជាអញ្ចឹងយើងត្រូវស៊ើបអង្កេតណាថាអ្នកដែលមកចង់មកបើកចង់មកធ្វើសកម្មភាពនៅស្រុកខ្មែរតើប្រភពលុយគេទុនគេនោះគឺមកពីណាទី1ទី2យើងត្រូវមើលថាអ្នកដែលមករកស៊ីនឹងមកបើករោងចក្រនឹងតើអ្នកទាំងអស់នឹងគេមានបច្ចេកទេសវិជ្ជាគេមានចំណេះដឹងគេផលិតផលដែលគេចង់មកបង្កបង្កើតនៅស្រុកខ្មែរនឹងតើវាមានផលល្អសម្រាប់ស្រុកខ្មែរមានផ្ទេបច្ចេកទេសវិជ្ជាមកដល់មកជូនប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរអញ្ចឹងបានយើងឃើញថាអូបើមានអ្នកវិនិយោគទុនបែបហ្នឹងគឺអ្នកទាំងអស់ហ្នឹងគេធ្វើឲ្យទំនិញដែលផលិតនៅស្រុកខ្មែរមានតម្លៃបន្ថែមមានតម្លៃបន្ថែមច្រើនពីព្រោះអាស្រ័យលើបច្ចេកវិទ្យាដែលគេបញ្ចូលនៅក្នុងផលិតផលរបស់គេហើយបើតម្លៃបន្ថែមខ្ពស់ប្រាក់ខែក៏ខ្ពស់ដែរពីព្រោះប្រាក់ខែគឺដកចេញពីតម្លៃបន្ថែមអញ្ចឹងហើយបានយើងត្រូវចម្រាញ់រកសកម្មភាពណាពីអ្នកវិនិយោគទុនណាដែលផ្ដល់ដែលធ្វើសកម្មភាពដែលមានតម្លៃបន្ថែមខ្ពស់ហើយយើងត្រូវមើលទៀតថាអ្នកនោះមកដល់មករកស៊ីនៅស្រុកខ្មែរតើគេមានជំនាញខាងគ្រប់គ្រងជំនាញខាងគ្រប់គ្រងដើម្បីខៃក្រោយឲ្យជនជាតិខ្មែរជាពិសេសយុវជនខ្មែរនោះបានទទួលចំណេះនិងជំនាញដើម្បីមកដឹកនាំសហគ្រាសខ្លួនឯងថ្ងៃណាមួយយើងមិនមែនរំពឹងតែអ្នកវិនិយោគជនបរទេសទេអ្នកវិនិយោគជនបរទេសត្រូវផ្ដល់លទ្ធភាពឲ្យពលរដ្ឋខ្មែរនោះគឺមកទទួលការងារដឹកនាំក្រុមហ៊ុនសហគ្រាសនោះខ្លួនឯងបាទអរគុណអាចារ្យយើងត្រូវមើលទីផ្សារតើអ្នកដែលគេមករកស៊ីនោះគេមានទីផ្សារទេដូចជារោងចក្រពីស្រុកចិនមកពីស្រុកចិនអត់មានទីផ្សារសោះហ្នឹងនាំទៅទៅអឺរ៉ុបនាំទៅទៅសហរដ្ឋអាមេរិកដដែលហ្នឹងអញ្ចឹងយើងត្រូវរកអ្នករកស៊ីដែលគេមកពីសហរដ្ឋអាមេរិកគេមកពីអឺរ៉ុបពីពួកគេតើគេមកគេមានទីផ្សាររបស់គេយើងត្រូវមើលគ្រប់ជ្រុងជ្រោយបែបហ្នឹងបានយើងអាចធានាកម្មករយើងពលករយើងយុវជនយើងមានការងារធ្វើល្អហើយប្រាក់ខែបានខ្ពស់ខ្ពស់
បាទអរគុណអាដាមជាសង្ខេបឡើងវិញឧបមាថាអាដាមពេលនេះកំពុងតែកាន់តំណែងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុឬក្រសួងសេដ្ឋកិច្ចហើយអាដាមមានវិធានការដើម្បីជួយស្ដារសេដ្ឋកិច្ចប្រទេសកម្ពុជាដែលកំពុងស្ថិតនៅក្នុងបរិបទដែលមានប្រឈមមុខនឹងការកាត់ប្រព័ន្ធអនុគ្រោះគុណប្រឈមមុខនឹងការរីករាលដាលនៃជំងឺឆ្លងកូវីដ-19ឯជាដើមតើមានវិធានការប្រមាណចំណុចដែលអាដាមនឹងដាក់ចេញដើម្បីស្ដារស្ថានភាពឡើងវិញរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុណាក៏មិនអាចធ្វើការបានដែរក្នុងកលតិស័កក្រុមរបបហ៊ុនសែនពីព្រោះបើយើងមានមេដឹកនាំល្ងង់យើងមិនអាចធ្វើការបានទេបើមេយើងល្ងង់ជាងយើងគឺយើងមិនអាចធ្វើការបានទេអញ្ចឹងយើងត្រូវដូរប្រព័ន្ធពីក្បាលចុះមកក្រោមបាទហើយបើខ្ញុំមានលទ្ធភាពធ្វើអញ្ចឹងខ្ញុំនឹងស្ដារសេដ្ឋកិច្ចប្រទេសកម្ពុជាឡើងវិញស្ដារប្រកបដោយបញ្ញាញាណมันประกอบដោយលុយมันประกอบដោយអំណាចมันประกอบដោយយកច្បាប់ជាន់ជ្រីច្បាប់ពិតប្រកបហើយអាច្បាប់ខ្លួនប្រើនោះគឺចេញពីមាត់ខ្លួនអ្នករកស៊ីត្រឹមត្រូវគេអត់ចូលចិត្តទេអ្នករកស៊ីត្រឹមត្រូវគេចង់ឲ្យមានលំនឹងគេចង់ឲ្យមានបរិយាកាសមួយដែលគេអាចទូទាយបានប៉ិនជាមួយហ៊ុនសែនគ្មានអ្នកណាទូទាយបានទេគាត់នឹកឃើញមួយថ្ងៃនេះនឹកសមួយថ្ងៃទៀតគាត់នឹកខ្មៅគាត់បែរពីស្ដាំទៅឆ្វេងពីឆ្វេងទៅស្ដាំអត់មានអ្នកណាចេះរកស៊ីត្រឹមត្រូវក្រុមរបស់ហ៊ុនសែនបានទេបាទអញ្ចឹងយើងត្រូវកែប្រព័ន្ធដឹកនាំប្រទេសយើងត្រូវឲ្យមានតែហៅថាលទ្ធិប្រជាធិបតេយ្យនឹងឲ្យមានការគោរពច្បាប់ពិតប្រាកដគឺទាំងអស់គ្នាគោរពច្បាប់ឥឡូវនេះគោរពតែអ្នកខ្សោយនឹងមើលនៅក្នុងគុកសិតតែអ្នកក្រអាអ្នកមានវាសោកបានរួចចេញពីគុកទៅទាំងអស់ហ្នឹងអញ្ចឹងបានយើងមិនអាចបណ្ដោយឲ្យស្ថានភាពនៅតែបែបនឹងទៀតទេយើងត្រូវឲ្យមានតំណាងរាជដែលចេះតាមដានដេញដោលរដ្ឋាភិបាលដែលសួរនាំធ្វើម៉េចឲ្យមានការទុកទល់គ្នាកុំឲ្យមនុស្សគណៈបកមួយហើយលើសពីនេះទៀតមនុស្សតែម្នាក់ធ្វើអីបានតាមចិត្តអាហ្នឹងគឺរលាយបាទអាដាមសំរងស៊ីអាដាមបានជ្រាបហើយនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅទស្សនកិច្ចនៅប្រទេសចិនពេលដែលចិនចាប់ផ្ដើមមានព័ត៌មានផ្សព្វផ្សាយថាមានការរីករាលដាលនៃវីរុសប្រភេទថ្មីបង្កជំងឺ COVID-19 នេះដែលមានដឹកនាំពិភពលោកទាំងអស់នាំគ្នាជលាសប្រជាជនគេចេញហើយមិនចូលទៅនឹងគាត់សម្រេចចិត្តទៅតែឯងនឹងគាត់ទទួលបានគរមងារថាជាបរោះសង្ហាធ្វើដំណើរប្រចាំទិសតើលោកសំរងស៊ីគិតថាគាត់ទទួលគរមងារនឹងសមទេខ្ញុំចាប់មិនចាប់បាច់និយាយបន្ថែមទៅលើបុគ្គលហ៊ុនសែនឯបាទបញ្ហាជាតិធ្វើឲ្យយើងនឹងព្រួយបារម្ភតែយើងមានជំនឿហើយមានសេចក្តីសង្ឃឹមយ៉ាងខ្លាំងថាហ៊ុនសែនមិនមែនអមតៈទេឥឡូវយើងឃើញថាហ៊ុនសែនអស់លក្ខហើយយើងត្រូវតែរៀបចំត្រៀមរៀបចំប្រទេសយើងឡើងវិញដើម្បីឲ្យមានលក្ខណៈឈ្មោះទៅភាពរីកចម្រើនរុងរឿងពិតប្រាកដ